ដើម្បីលើកអ្នកបន្តទស្សនាព័ត៌មានក្នុងប្រទេសសំខាន់សំខាន់ពឺស្ដាទស្សនកិច្ចជំនឿព្រឹកថ្ងៃទី8ខែមករាឆ្នាំ2024នេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាគឺបានអញ្ជើញជាអធិបតីភាពដល់គពងគពស់នៅក្នុងពិធីដាក់សម្ពោធឲ្យប្រាក់ប្រាសជាផ្លូវការនៅស្ពីនសម្តេចឯកឧត្តមហ៊ុនសានកោះយោដែលស្ថិតនៅក្នុងស្រុកមណ្ឌលសេមាខេត្តកោះកុងរួមនឹងពិធីជួបសំណាក់សម្ដាជាមួយនឹងគណៈកម្មការនយោជិតប្រមាណជា មឺន1000នាក់ដែលស្ថិតនៅក្នុងរោងចាក់ចំនួន5នៅក្នុងស្រុកនេះសំដេចមហាបវរធិបតីហ៊ុនម៉ាណែត ពេលអញ្ជើញដល់អមដោយមន្ត្រីអ្នកមុខអ្នកការគឺបានកាត់ខ្សែបោជានិមិត្តរូបនៅក្នុងការដាក់សម្ពោធឲ្យប្រាស្រះជាផ្លើការនៅស្ពីនសម្តេចឯកឧត្តមកោះយ៉នេះសូមជម្រាបជូនផងដែរថាសម្តេចឯកឧត្តមហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៅកម្ពុជាគឺបានជំរុញឲ្យមានការសាងសង់នៅផ្លូវឬក៏ស្ពីនបេតុងមួយនេះដើម្បីផ្តល់ភាពងាយស្រួលក្នុងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋដែលតែងតែជួបការលំបាកជាពិសេសនៅក្នុងការធ្វើចរាចររបស់ភ្នៅទេស្យោផងដែរសូមជម្រាបជូន ផងដែរថាតកតងតំណសមត្ថភាពថ្មីនេះគឺបានសាងសង់ឡើងចំណាយអតិវិការប្រមាណ71លាន400000ដុល្លារសហរដ្ឋអាមេរិកដែលនឹងបម្រើដល់ផលប្រយោជន៍នៃការដឹកជញ្ជូនអាចចរាចរសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏ដូចជាអ្នកធ្វើដំណើរឆ្លងកាត់នៅក្នុងតំបន់នេះផងដែរ